រសួងមហាផ្ទៃដកហូតមុខតំណែងនគរបាល4នាក់ខណៈ3នាក់ជាមន្ត្រីប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអនុវត្តវិន័យចំពោះមន្ត្រីនគរបាលចំនួន4រូបនៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយនិងជានាយកដ្ឋាននគរបាលបច្ចេកទេសវិទ្យាសាស្ត្រឲ្យមកជាមន្ត្រីវិញដោយមូលហេតុល្មើសវិន័យនគរបាលជាតិកម្ពុជានេះបើតាមលិខិតប្រកាសដែលផ្សារព័ត៌មានទទួលបាននារសៀលថ្ងៃទី12ខែមិថុនាឆ្នាំ2024ក្រសួងមហាផ្ទៃបានបញ្ជាក់ឲ្យដឹងថានគរបាល3នាក់ដែលត្រូវបានដកហូតមុខតំណែងអនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងលទ្ធផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុខភាពសង្គមរួមមានលោកឧត្តមស្នេយតូសុខសុមនោអត្តលេខ53 812 2លោកឧត្តមស្នេយតូភូសុផលអត្តលេខ56 282និង3លោកឧត្តមស្នេយត្រីឆយកំលេងអត្តលេខ17 407តំណែងអ្នកទាំង3មកត្រឹមជាមន្ត្រីដោយឡែកលោកវរៈស្នេយឯកអិនលុចអត្តលេខ58 119ពីនាយករងការិយាល័យពិនិត្យវិភាគកន្លែងកាត់ហេតុនៃនាយកដ្ឋាននគរបាលបច្ចេកទេសនិងវិទ្យាសាស្ត្រចំណុះអគ្គស្នងការដ្ឋាននគរបាលជាតិឲ្យមកជាមន្ត្រីដែរក្រសួងមហាផ្ទៃបន្ថែមទៀតថាចំពោះបទបញ្ញត្តិទាំងឡាយណាតែផ្ទុយនឹងការប្រកាសនេះត្រូវទុកជានារីកោប្រការ3នៃលិខិតប្រកាសដដែលនេះបានគូបញ្ជាក់ថាអគ្គលេខានៃអគ្គលេខាធិការដ្ឋានអគ្គស្នងការនៃអគ្គស្នងការដ្ឋាននគរបាលជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានមនុស្សអគ្គនាយកនៃអគ្គនាយកដ្ឋានភពភានិងហិរញ្ញវត្ថុប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុខភាពសង្គមប្រធាននាយកដ្ឋានកណ្ដាលនគរបាលយុតិធម៌ប្រធាននាយកដ្ឋានបុគ្គលិកមន្ត្រីនគរបាលជាតិប្រធាននាយកដ្ឋានគោលនយោបាយប្រធាននាយកដ្ឋាននគរបាលបច្ចេកទេសនិងវិទ្យាសាស្ត្រប្រធាននាយកដ្ឋានប្រធានអង្គភាពពាក់ព័ន្ធនិងសមីខ្លួនត្រូវអនុវត្តតាមប្រកាសនេះចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅគូរំលឹកផងដែរថាអតីតអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយលោកកឹមជាតិត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះជាណាចក្រកម្ពុជាចេញព្រះរាជក្រឹត្យបញ្ចប់មុខតំណែងកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2023កន្លងទៅដោយសារលេចធ្លាយរឿងអាស្រូវពាក់ព័ន្ធនឹងការគៀបស៊ីលុយក្រុមហ៊ុនចំនួន100,000 ដុល្លារនិងស្រាថ្លៃថ្លៃចំនួន48 ដបបន្ទាប់មកក៏ត្រូវក្រុមហ៊ុនលក់ស្រាប្តឹងទៅអគារទីការដ្ឋានក្រសួងមហាផ្ទៃមង្គលអាស៊ីខេមបូឌាឱកាសផ្តល់ជូនក្នុងតម្លៃពិសេសសម្រាប់អ្នកចង់ខ្លាយជាដៃគូលក់ដុំនិងលក់រាយខាងយើងខ្ញុំមានសាប៊ូជាច្រើនប្រភេទសាប៊ូបោកគក់ទឹកក្រអូបបន្ទន់សាច់ក្រណាត់សាប៊ូលាងចានទឹកបាញ់ជូតកញ្ចក់សាប៊ូលាងដៃមង្គលអាស៊ីលេខ1ឯកទេសកម្ចាត់ស្នាមប្រឡាក់និងមានក្លិនក្រអូបស្រស់ស្រាយមង្គលអាស៊ីមានទីផ្សារស្រាប់នៅគ្រប់បណ្ដាខេត្តក្រុងនិងលក់ដាច់នៅគ្រប់ផ្សារទំនើបក្នុងប្រទេសកម្ពុជាសម្រាប់ឲ្យអតិថិជនអាចជឿទុកចិត្តបានមង្គលអាស៊ីភ្លឺចែងចាំងដូចថ្មីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ0167537781 0974429918សូមអរគុណ